ចាបងប្អូនអត់ដឹងធ្វើម្ហូបអីបងប្អូនសាកកំសាន្តវីដេអូមួយនេះមើលមានរសជាតិឈ្ងុយឆ្ងាញ់ពិសាហើយលឿនទៀតសំណប់ចិត្តចាតែបើផ្លែតទេគឺបានញ៉ាំតែម្ដងចាឃើញមកមកគេអញ្ចឹងរសជាតិក៏ឈ្ងុយឆ្ងាញ់ពិសាដែរបើបានចូលមើលបើបានចូលមើលពេញចិត្តគឺ like comment និង share នេះខ្ញុំអ្នកមួយផងចាគឺដើម្បីបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃចានៅនេះខ្ញុំរៀបរាប់អស់ហើយរសជាតិឆ្ងាញ់ណាស់សំណប់ចិត្តចាអរគុណចាចាំជួបគ្នាក្នុងវីដេអូណាមីសុបងប្អូនពុកមីងតាសុខសប្បាយជាទេចាថ្ងៃនេះនាងខ្ញុំចង់បង្ហាញមុខម្ហូបមួយទៀតពុកម៉ែបងងាយស្រួលធ្វើរសជាតិឈ្ងុយឆ្ងាញ់ពិសាតែម្ដងចាជាម្ហូបត្រីចាត្រីបែបនាងខ្ញុំធ្វើអញ្ចឹងចាំបងប្អូនចង់ដឹងនាងធ្វើម៉េចកុំភ្លេចតាមដានវីដេអូនេះខ្ញុំរហូតដល់ចប់ជាចំបងសូមជូនពុកម៉ែបងទទួលទានរស់ស៊ីមានបានមានក្តីសុខបំផ្លើទៅផ្លើមកសំខាន់យីគឺសុខភាពល្អតែម្ដងចាបើពេញចិត្តវីដេអូនេះខ្ញុំកុំភ្លេច like comment និង share នាងខ្ញុំអ្នកមួយផងណាសំណោចិត្តទាំងអស់គ្នាចានឹងនាងខ្ញុំរៀបរាប់អស់ហើយយើងទៅមើលទាំងអស់គ្នាថានាងធ្វើម្ហូបអីអញ្ចឹងចាចាត្រីនេះខ្ញុំកាត់រួចហើយចាមាន2ដុំចឹងតើថាជាកន្លះគីឡូខ្ញុំប្រើវិញតោះ2ហើយនឹងខ្ទឹមបារាំង1ចាខ្ទឹមបារាំង1ពេញប៉ុននេះខ្ញុំលាងស្អាតហើយយើងកាត់ជី3ទេមកអូខេហើយចេញមកជីការីទៀតចឹងតើពេលយើងធ្វើទៅវាចូលជាតិល្អតែម្ដងសម្រាប់ចិត្តចាការីចឹងណាចាំពេញប៉ោះយើងកាត់ហើយយើងកាត់ខ្ទឹមបារាំងដូចគ្នាខ្ទឹមបារាំងក៏យើងកាត់ប្រហែលៗគ្នាដែរចាចាខ្ទឹមបារាំងនេះខ្ញុំប្រើតែមួយបើសិនជាបងប្អូនមានផ្សិតផ្សិតប៉ារីសតែល្អចាតែខ្ញុំអត់មានទេមិនបានប្រើទេចាក្រេតៗចាំមកតើតើចាំមកចាតើតើចឹងណាប្រយ័ត្នថងឈូលភ្នែកចានេះខ្ញុំដាក់ខ្ទះមួយបាត់ភ្នែកក្តៅចាចឹងទៅខ្ទឹមបារាំងណាទីចំបានឲ្យវាឆ្អិនណាវាថាវាឡើងពណ៌ស្អាតណាចាខ្ទឹមផាន់យើងវាឆ្អិនហើយយើងដាក់ពេញប៉ះចូលទៅធ្វើបាយរៀងកុំប៉ាត់តិចទៅបងប្អូនចឹងតែខ្ញុំបានបែបរៀងកុំប៉ាត់តិចចឹងតើវាឆ្អិនចូលគ្នាហ្មងបើសិនបងប្អូនមានសិតទៅចាហិតតែល្អទៀតចាចឹងទៅដាក់ឲ្យវាឆ្អិនគ្នានឹងបន្តិចមកចាឆ្អិនចឹងហើយសម្រាប់ចិត្តចានេះខ្ញុំដាក់ការីទៅការីឈីវការីក្រហមក៏បានដែរសម្រាប់ទឹកបានហើយបងខ្ញុំធ្វើគ្រឿងសានេះខ្ញុំអូនខ្ញុំមកក៏ធ្វើចិត្តខលបងប្អូនចង់ដាក់ត្រៃទាំងនោះមកប្រកាន់ចំណុចចំណុចចិត្តបងប្អូនចឹងទៅខ្ញុំដាក់គូបានតិចឬដើម្បីយកពណ៌ថែមចាដើម្បីយកពណ៌ឯណាចាខ្ញុំដាក់ទឹកចូលដើម្បីធ្វើបរិការសំពត់បន្តិចចឹងចាស្ករនេះខ្ញុំអត់មានស្កររៀងដាក់ស្ករនេះចឹងទៅ3ដុំស្ករកាហ្វេប្រេងខ្យងចាប៉ុណ្ណឹងទៅទឹកស៊ីអ៊ីវបងប្អូនភ្លេចភ្លក់ខ្លួនឯងផងថារសជាតិបងប្អូនត្រូវមាត់បងប្អូនអត់ចឹងខ្ញុំធ្វើបែបគ្រួសារនេះខ្ញុំឯណាចាអញ្ចឹងតើឲ្យវាឆ្អិនចឹងនឹងបន្តិចទៀតចាំនាងខ្ញុំបង្ហាញថែមទៀតណាចាបងប្អូនឃើញទេយើងឡើងខាប់ចឹងមកចាមុននឹងនាងខ្ញុំតំដាក់វិជែងណាបងប្អូនប្រើវិជែងក៏បានមិនប្រើក៏បានដែរនាងខ្ញុំដាក់ដងខ្ញុំមានដងនេះចឹងតែដាក់ដងកំប៉ុងចាអញ្ចឹងតើ
ខ្ញុំប្រាប់អីចេញបន្តិចមុននឹងបានប្រើតិចបានហើយចាចាខ្ញុំដាក់ត្រីចំប្រើព្រោះយើងជាខ្លាច់យកវាបែកសាច់ត្រីបងប្អូនចាបងប្អូនត្រីនេះយើងអាចបំពងក៏បានឈៀងក៏បានតែមុនណាចាតែខ្ញុំមកធ្វើអញ្ចឹងទេសារនេះខ្ញុំធ្វើអញ្ចឹងឯងចាកោថ្នមថ្នមដៃទៅកុំឲ្យបាយសាច់ត្រីចាអញ្ចឹងទៅយើងភ្លក់ទៅថារសជាតិរបស់បងប្អូនអត់អញ្ចឹងណារសជាតិគឺអូខេសម្រាប់អ្នកខ្ញុំហ្នឹងខ្ញុំដាក់បើជាតិទឹកបន្តិចមានន័យថាដាក់ម្ទេសបន្តិចទៅឲ្យមានជាតិទឹកអញ្ចឹងណាចាចុងក្រោយប៉ាជីហើយយើងបិទភ្លើងញ៉ាំបានទេណាសំណប់ចាបងប្អូនបងប្អូនហើយហើយបើពេញចិត្តជួយ like comment និង share នឹងខ្ញុំអ្នកមួយផងចាអរគុណច្រើនចាំយើងជួបគ្នាបន្តក្រោយទៀតណាប្រិមិត្តជំរាបលាបាយបាយ